នមោទស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈថ្ងៃនេះគឺថ្ងៃអាទិត្យ15កើតខែបឋមសាទឆ្នាំថោះបញ្ញស័កពុរសករាជ2567ត្រូវនឹងថ្ងៃទី2ខែ7ឆ្នាំ2023យើងបានសិក្សាយប់មិញណាមកដល់កុសលកម្មបត្តិចែកនៅក្នុងមហាកុសលចិត្តបានឧទាហរណ៍ផ្សេងផ្សេងញាតិញោមបានចូលរួមឧទាហរណ៍នេះមួយនេះមួយជាការបញ្ជាក់ញាតិញោមយល់មេរៀននៅក្នុងមហាកុសលហ្នឹងយល់បានប៉ុណ្ណាយល់ដល់របៀបណាក្នុងដួងនេះមួយនេះមួយហ្នឹងហ្នឹងហើយអញ្ចឹងឃើញថាញាតិញោមអាចរកឧទាហរណ៍បានភ្លាមភ្លាមដែលអាចរកឧទាហរណ៍បានភ្លាមភ្លាមមានន័យថាម្យ៉ាងគឺយើងយល់ពីមេរៀនក្នុងមហាកុសលហ្នឹងហ្នឹងហើយតើតើយល់ចំណងជើងមេរៀនយល់អត្តន័យនៃមេរៀនទៅអាចរកឧទាហរណ៍បានណាបើអត់យល់ទេរកឧទាហរណ៍អត់ចេញទេហើយញាតិញោមក៏ថាបញ្ញារហ័សនឹងលឿនអាចរនឹកភ្លាមភ្លាមបានហ្នឹងហើយញាតិញោមនៅមានអីឆ្ងល់ថែមទៀតអាចសាកសួរបាននៅក្នុងអក្សរកម្មបត្តិដែលនោះចេះពីតាពីយប់ម្សិលដែរកណាលើកឡើងហ្នឹងគឺថាប្រយោលទៅវាអត់ទាន់ទៅត្រូវនឹងសេចក្តីអញ្ចឹងតារចង់បន្ថែមបែរហ្នឹងតិចលោកចេះទៅអំពីសមាធិភេទឯជាញាណសម្បយុត្តតែលោកចាយលើឧទាហរណ៍នៅក្នុងដួងទី1នេះលោកចាស់ដែរប្រកបទៅដោយញាណសម្បយុត្តហើយសោមនស្សអញ្ចឹងកណាសូមលើកឧទាហរណ៍ម្ដងទៀតហើយសូមលោកចាស់ជួយទៀមទាត់ផងដែរកណាលើកត្រូវអត់ឧទាហរណ៍ដូចជានៅក្នុងថ្នាក់រៀនអញ្ចឹងសិក្ខាកាមដែរលោកចាស់ពីយកបាញ់ហ្នឹងឲ្យលើកឧទាហរណ៍ហ្នឹងគឺពួកគាត់បានលើកឧទាហរណ៍បានត្រឹមត្រូវបានត្រូវនឹងអ្វីដែរលោកចាស់ឲ្យលើកឡើងហើយអ្វីដែរពួកគាត់បានមកពីការលើកត្រូវនៅអ្វីដែលលោកចាស់ដាក់ហ្នឹងគឺដោយសារពួកគាត់បានសិក្សាយល់អំពីបរមត្ថហើយសង្កេតទៅឃើញពួកគាត់បានវិចារនៅទុច្ចរិតកម្មទាំងអស់ហ្នឹងទៅមានកាយទុច្ចរិតវិច័យទុច្ចរិតនិងមโนទុច្ចរិតដែលប្រកបដោយញាណហើយប្រកបដោយសេចក្តីសមរម្យរីករាយហ្នឹងទៅប្រកបដោយបញ្ញាតែគាត់បានសិក្សាដោយត្រឹមត្រូវហើយមានសមាធិភេទទៅគាត់អាចវិចារនឹងទុច្ចរិតកម្មទាំងអស់បានអញ្ចឹងលោកចាស់អញ្ចឹងកណាសូមបន្ថែមប៉ុណ្ណឹងខុសទៅយ៉ាងណាសូមលោកចាស់ជួយបញ្ចូលបន្ថែមកណាសូមអរគុណទីហ្នឹងហើយវាអាចរួមសំជាមួយនឹងការប្រព្រឹត្តប្រចាំថ្ងៃផងដែរដែលយើងអាចនឹកឃើញលឿនហ្នឹងគឺដោយសារបទពិសោធន៍ក្នុងជីវិតរបស់យើងហ្នឹងវាជួបរឿងហ្នឹងដែរដូចញាតិញោមខ្លៅឧទាហរណ៍សម្រាប់ញោមសុខុមអីចឹងជួបជាក់ស្ដែងជាមួយស្វាមីអីចឹងទៅណាធ្លាប់ឮរឿងគេនិយាយពីស្វាមីអីចឹងទៅអាហ្នឹងគឺចំសាច់រឿងខ្លួនឯងអាខ្លះមានរឿងផ្សេងទៀតដែលជួបជាមួយជីវិតរបស់ខ្លួនឯងជាក់ស្ដែងហើយខ្លួនឯងអាចវាចាកបានដោយតែរឿងកុហកជួបច្រើនហ្នឹងហើយហ្នឹងញាតិញោមនិយាយមកដឹងថាអូខ្លួនឯងធ្លាប់វាចាកបានធ្លាប់ធ្វើបានជួបរឿងដែលត្រូវកុហកប៉ុន្តែអត់កុហកវាចាកបានអាហ្នឹងហើយដែលហៅថាជាវិរតិ
ហ្នឹងហើយបើយើងនៅក្នុងមេរៀនហ្នឹងគឺវាជាតួនៃវិរតិក្នុងការវាចាហ្នឹងពេលខ្លះវាមិនមែនជាការសមាធិនេះទេប៉ុន្តែវាជាការសង្រួមខ្លួនឯងតាំងពីមុនមកមុនរសាសិលក្តីរហូតមករសាសិលក្តីយើងអាចវាចាបានហ្នឹងហើយហ្នឹងគឺចូលនៅក្នុងវិរតិក្នុងការវាចាសិលហ្នឹងវាពាក់ព័ន្ធជាមួយនឹងតួវិរតិហ្នឹងហើយតួវិរតិហ្នឹងហើយនៅក្នុងវិរតិហ្នឹងញាតិញោមដឹងហើយមានប្រមាណវិរតិណាញាតិញោមឆ្លាប់រៀនវិរតិមានប្រមាណក្នុងការវាចាសម្មាវាចាសម្មាកម្មន្តោសម្មាអាជីវោបងគ្រូមាន3វិរតិហ្នឹងហើយហ្នឹង3ហ្នឹងត្រូវហើយវិរតិចិត្តសឹកតែវិរតិក្នុងការវាចាតតងសិលលោកប៉ូលមាន3ដែរប៉ុន្តែលក្ខណៈបែបនេះតតងនឹងសិលមិញហ្នឹងក៏ចូលនៅក្នុងសិលដែរហ្នឹងវិរតិនៅក្នុងអង្គរបស់អរិយមគ្គឬក៏វិរតិចិត្តសឹកតែក្នុងហ្នឹងលោកប្រាពាក្យថាឯស្លាយថែមណាញោមសម្បត្តិវិរតិវាចាចំពោះមុខឬក៏ដោយអធិស្ឋានរបស់ខ្លួនទី2ហៅថាសមាទានណាវិរតិវាចាដោយការកាន់យកហ្នឹងហើយកាន់យកនៅសិក្ខាបទហើយដល់ទី3នៅក្នុងព្រះវិធម្មលោកប្រើសមឆេតវិរតិនៅក្នុងអធកថាប្រសូតឈ្មោះកោដៈតន្តសូត្រអធកថាសមង្គលវិលាសិន័យប្រើពាក្យថាសេតុខេតវិរតិហ្នឹងហើយគឺវាចាដែលសម្បយុទ្ធដោយមគ្គរបស់ព្រះរាជបុគ្គលឬក៏យើងស្មើនឹងពាក្យថាសមុច្ឆេតតវិរតិហ្នឹងហើយវាចាដោយដាច់ស្រឡះឬក៏ដាច់ខាតទេដែលអស់ជើងដែលអស់លេងវាចាហ្នឹងនេះគឺនៅក្នុងការវាចាអញ្ចឹងនៅក្នុងការវាចារបស់បុគ្គលហ្នឹងវាមានការវាចា3ប្រភេទអញ្ចឹងទី1គឺចូលនៅក្នុងសម្បត្តិវិរតិហ្នឹងគឺវាចាដោយចំពោះមុខឬក៏វាចាដោយអធិស្ឋានរបស់ខ្លួនមានន័យថាបុគ្គលនឹងអត់បានសមាទានសិលអត់បានដូចញាតិញោមទៅវត្តទៅអីថ្ងៃហ្នឹងចាំថ្ងៃសិលអីចឹងញាតិញោមទៅវត្តទៅអីសមាទានជាមួយភិក្ខុសង្ឃឬក៏តាំងចិត្តសមាទានចំពោះមុខប្រភពចំពោះព្រះសម្មាសម្ពុទ្ធនៅផ្ទះនៅអីអត់បានទៅវត្តអីចឹងទៅចឹងញោមមានការសោតមានការតាំងចិត្តក្នុងការរក្សាសិលមួយមួយក្នុងការកាន់យកនៅសិក្ខាបទរក្សាកម្មបទឬក៏យើងហៅរក្សាសិលហ្នឹងគឺរក្សាដោយការសមាទានតែគាត់អត់ទេបុគ្គលហ្នឹងគឺគាត់អត់ជាអ្នករក្សាសិលអត់ទៅវត្តអត់ទៅអីទេប៉ុន្តែគាត់ជាមនុស្សវាចាឃើញសត្វមិនសម្លាប់ទ្រពរបស់គេទុកប្រហែលគាត់មិនលួចជាមនុស្សមានគុណធម៌ក្នុងខ្លួនអញ្ចឹងទៅហ្នឹងហើយមនុស្សហ្នឹងគឺប្រកដីគឺជាមនុស្សស្លូតបូតជាមនុស្សសន្តានល្អហ្មងហ្នឹងហើយល្អជាងអ្នកមានសិលខ្លះទៀតផងព្រោះអ្នកមានសិលខ្លះ
រក្សាសិលមែនធ្វើឲ្យគេទុកចិត្តមែនតែអត់បានទេសិតទៅប៉ោសតទៀតខ្លះសិល8តែទុកចិត្តអត់បានទេឲ្យកាន់លុយកាន់កាក់ជ្រុលលួចទាំងលុយលោកទៀតយល់យកទាំងនៅកន្លែងសមាធិណាមួយនោះហ្នឹងហើយដែលទុកចិត្តមិនត្រឹមសិល8ទេសិល10ទៀតកោសកស្លៀកពាក់សទៀតហើយបដិបត្តិសមាធិជាង10ឆ្នាំអត់ឲ្យគេទុកចិត្តដាក់លុយឡើងប្រមាណ10000ឲ្យទីបំផុតស៊ីដាច់ប៉ាត់រមុកមិនឃើញដឹងរត់ទៅណាហ្នឹងហើយអញ្ចឹងវាមានអញ្ចឹងណាអានេះគឺមនុស្សហ្នឹងគឺសន្តានរបស់គាត់ហ្នឹងល្អជាងអ្នកកាន់សិលខ្លះទៅទៀតនេះអាត្មានិយាយអ្នកកាន់សិលខ្លះដែលមិនល្អអញ្ចឹងណាដែលគាត់សាសិលទាំងថ្ងៃសិលអញ្ចឹងទៅណាមកទៀនសិលទាំងថ្ងៃសិលអញ្ចឹងប្រកដីគាត់ជាមនុស្សមិនមែនជាមនុស្សស្មោះត្រង់មិនមែនជាមនុស្សល្អដោយធម្មជាតិទេមានន័យថាមករសាហ្នឹងគឺមានពេលរបស់គាត់ក្រៅពីថ្ងៃហ្នឹងគាត់មិនសូវមានការសង្រួមទេអញ្ចឹងទុកចិត្តអត់បានទេតែបើមនុស្សសម្បត្តវិរតិនេះធម្មជាតិល្អហ្មងអត់ទៅវត្តអត់ទៅអីប៉ុន្តែសិល5របស់គាត់ជាប់ក្នុងខ្លួនទាំងតែគាត់អត់ដឹងថាហ្នឹងជាសិល5ទេប៉ុន្តែធម្មជាតិល្អមកហ្មងហ្នឹងហើយល្អអញ្ចឹងគឺវាចាចំពោះមុខជួបសัตว์ជួបរឿងដែលត្រូវលួចអត់លួចណាកាមេអីទៅណាទៅណីទៅបីមានភាពស្មោះត្រង់ក៏ដូចថាមានវាថាទៅកន្លែងណាដែលអាចថាក្បត់ចិត្តប្រពន្ធបានក្បត់ចិត្តប្តីបានហ្នឹងគឺថាអត់គឺក្នុងចិត្តហ្នឹងគឺថាស្មោះត្រង់នឹងប្រពន្ធអញ្ចឹងហ្មងតែហ្នឹងគឺកម្រមានណាហ្នឹងហើយកម្រមានមកជួបច្រើនហើយជួបច្រើនសម្បីអ្នកធ្លាប់ពោះធ្លាប់អីក៏ដោយសក្តិក៏ដោយណែអាត្មាមិននិយាយដើមទេអាត្មាគាត់នៅលើឧទាហរណ៍ថាតែមានរឿងដែលត្រូវប្រហែសណែឆ្ងាយប្រពន្ធឆ្ងាយកូនហ្នឹងគេបួលទៅប្រទេសប្រដាសទៅមកគេបាត់ចឹងទៅអាហ្នឹងហើយដែលមានសិលមែនបើគិតទៅសិតតែប៉ោសិតសិតអីទៅថ្ងៃសិលប៉ោសិតមិនដែលប្រចាំថ្ងៃសិល5ហ្នឹងអត់សូវជាប់ទេហ្នឹងហើយអញ្ចឹងអាត្មាមិនវាស់វែងថាទី1នេះល្អជាងទី2នេះទេប៉ុន្តែអាត្មាគាត់នៅលើឧទាហរណ៍ថាធម្មជាតិរបស់មនុស្សនៅក្នុងសិក្ខាបទទី1នេះហើយបុគ្គលហ្នឹងអាចមិនមាននៅក្នុងចិត្តមិនមែនជាអ្នកកាន់ពុទ្ធសាសនាទេផងសបោទី1ហ្នឹងគឺគាត់វាចាគាត់មិនមែនអ្នកកាន់ពុទ្ធសាសនាអីទេប៉ុន្តែធម្មជាតិរបស់គាត់គឺគាត់ជាមនុស្សល្អស្រាប់តែម្ដងអញ្ចឹងពួកយើងបានសិក្សាពីមហាកុសលហើយទោះបីជាយល់ថានឹងកុសលក្តីមិនយល់ថានឹងជាកុសលក្តីតែចិត្តល្អក្នុងការវាចាអានោះហើយជាកុសលថ្នាក់សិលកើតឡើងជាមហាកុសលកើតឡើងអាចដួងទី1ក៏មិនដឹងទី2ក៏មិនដឹងទី3ក៏មិនដឹងអាស្រ័យលើខណៈចិត្តរបស់បុគ្គលអ្នកវាចានោះអញ្ចឹងខ្លួនឯងនឹងមានការពិចារណាឃើញទោសឃើញអីទៅក្នុងនឹងលោកបយលដូចជាมันបានទទួលសិក្ខាបទតាំងចិត្តមមតមអីទេប៉ុន្តែនឹកឃើញដល់ជាតិដល់តកូលដល់ប្រទេសដល់គុណធម៌របស់ខ្លួនសជីវធម៌អីជាដើមគិតទៅលើចំណុចផ្សេងផ្សេងហើយជួបរឿងទាំងអស់ហ្នឹងប្រហែលថាជួបសត្វសម្លាប់វានឹកឃើញថាអត់ការទេសត្វត្រូវការរស់ហ្នឹងហើយសត្វត្រូវការរស់
ចឹងអត់សម្លាប់ទេតែអត់ដឹងថានឹងជាការរសារសិលប៉ុន្តែគាត់មានធម្មជាតិមួយគាត់គិតថាអញ្ចឹងលួចគេគេកាតុកយកលុយគេបំបត្តិលុយគេគេអត់សប្បាយចិត្តគេកាតុកបណ្ណាយកបានទេតែនៅក្នុងសមាទានវិរតិនឹងរបស់ពុទ្ធបរិស័ទដែលជាអ្នកកាន់សិលពេលខ្លះគាត់មិនហ៊ានលួចព្រោះគាត់ថាព្រះហាមឲ្យលួចបើសិនជាព្រះមហាមខ្ញុំលួចហើយបណ្ណាអត្តនេតានឹងព្រះហាមឲ្យលួចអញ្ចឹងព្រះហាមឲ្យពីមុនធ្លាប់លួចតែឥឡូវហ្នឹងអត់ហ៊ានលួចដោយសារព្រះហាមគាត់អត់សូវបានពិចារណាពីគុណសម្បត្តិហ្នឹងឯងហេតុអីបានព្រះហាមអញ្ចឹងបុគ្គលប្រភេទសមាទានវិរតិភេទទី2នេះប្រភេទលក្ខណៈពុទ្ធបរិស័ទគាត់មិនសូវបានពិចារណាខ្លះណាមិនសូវបានពិចារណាពីគុណសម្បត្តិរបស់សិលរបស់សិក្ខាបទមួយមួយមានលម្អយ៉ាងម៉េចខ្លះគាត់មិនធ្វើគាត់តែដាក់សម្ពាធថាមកវិព្រះហាមឲ្យធ្វើគាត់មិនបានយល់ពីលម្អរបស់សិក្ខាបទទេតែចំណែកអ្នកទី1នេះអត់បានមានអ្នកណាទៅដាក់សម្ពាធថាបើអ្នកមិនបើអ្នកសម្លាប់សត្វអ្នកនឹងមានបាបអ្នកនឹងដាច់សិលគាត់អត់មានសម្ពាធពីសិក្ខាបទរបស់ព្រះទេប៉ុន្តែគាត់មានធម្មជាតិថាទង្វើហ្នឹងគឺជាទង្វើអសិលធម៌ជាទង្វើមិនសមរម្យអាហ្នឹងគាត់គិតដោយធម្មជាតិរបស់គាត់មកហ្នឹងហើយឯងខ្ញុំប្រៀបធៀបខ្ញុំគិតមើលថាតើបញ្ញោមទស្សនៈរបស់ខ្ញុំខ្ញុំយល់ថាពីរហ្នឹងណាល្អជាងមួយសមាទានមួយអត់បានសមាទានទេប៉ុន្តែវាចាមានសិលដូចគ្នាទី1អត់ជាងលោកចាទី1ល្អជាងបញ្ញោមរងឯទី1ឬទី2ខ្ញុំកណាទី2កណាទី2ការមានសិលរបស់ពុទ្ធបរិស័ទនិងការមានសិលរបស់ពីរៈសាសនាវាខុសគ្នាត្រង់ធ្ងន់ត្រង់ដែលខ្លាំងត្រង់មានត្រៃសណគមអានឹងធ្វើទៀនទៅមានកម្លាំងខ្លាំងណាខ្លាំងធ្វើទានជាមួយអ្នកមានសិលក្នុងពុទ្ធអ្នកកាន់សិលក្នុងព្រះពុទ្ធសាសនាដែលមានកម្លាំងខ្លាំងត្រង់មានសិលព្រមទាំងត្រៃសរណគមអ្នកថាកថាបយលគឺថាមានកម្លាំងខ្លាំងណាហើយបើអ្នកបួសក្រៅពុទ្ធសាសនាមិនមែនថាទិសបន់ធ្វើទានឬទិសបន់ជាមួយម្បានទេប៉ុន្តែអនុភាពគឺអត់ដល់អ្នករក្សាសិលក្នុងព្រះពុទ្ធសាសនាដែលមានព្រះរតនត្រ័យជាទីពឹងមានព្រះរតនត្រ័យជាទីពឹងហើយមានសិលទៀតហ្នឹងហើយហ្នឹងគឺវាថែមកន្លែងហ្នឹងថែមមានប្រតនត្រ័យហ្នឹងមិនមាននៃការសូត្រទេណាមានមែនយល់ពីប្រតនត្រ័យច្បាស់ហើយមានប្រតនត្រ័យជាទីពឹងមិនរត់ចោលព្រះហ្នឹងហើយយល់ពីប្រតនត្រ័យទីសូត្រពុទ្ធខាងធម្មាំងសង្ខាំងសរណង្គឆាមិហ្នឹងគឺច្រើនហើយធ្វើទៀនបើអ្នកធ្វើទៀនជាមួយវិញគាត់ថាអ្នកមានត្រ័យសណ្ឋគមអត់មានសិលអានឹងក៏បនផ្សេងអ្នកមានត្រៃសណគមហើយថែមទាំងមានសិលទៀតគឺគុណនឹងមិនមែន double ទេណាញាតិញោមមិនមែនណាគុណនឹង2គឺគុណមិនដឹងប្រមាណគុណនេះគឺច្រើនណាស់រាប់លែងបានហ្នឹងហើយអានឹងគឺសិលប្រមទាំងត្រៃសណគមអញ្ចឹងដែលវាដែលពិសេសក្នុងពុទ្ធសាសនាហ្នឹងគឺអ្នករក្សាសិលហ្នឹងព្រមដោយមានព្រះរតនត្រ័យយកពុទ្ធពធពសង្ឃជាទីពឹងប៉ុន្តែ
យើងដែលល្អហ្នឹងគឺថាល្អត្រង់មានប្រាថ្នាត្រៃទីពឹងអញ្ចឹងយើងស្ដាប់តាមឱវាទរបស់ព្រះអង្គក្នុងសិក្ខាបទមួយមួយពុទ្ធមានបង្រៀនអស់ហើយអញ្ចឹងយើងរក្សាមិនមែនកុំយកគំនាបដោយសារព្រះឲ្យធ្វើអញ្ចេះធ្វើអញ្ចោះទើបយើងរក្សាអត់ទេយើងយល់ពីតម្លៃតាមមេរៀនរបស់ព្រះអង្គអញ្ចឹងពីមុនយើងអត់តន់យល់យើងរក្សាហើយក៏យើងមើលលម្អមួយមួយដែលព្រះអង្គបង្រៀនទៅអញ្ចឹងការរក្សាហ្នឹងវាល្អល្អជាងទី1អាហ្នឹងពេលដែលយើងយល់ដូចញោមនិយាយមិញចាទី1វាល្អហើយអ្នកទី1ហ្នឹងធម្មជាតិរបស់គាត់ល្អស្រាប់ហើយគាត់វាចាបានអ្នកទី2នេះគាត់វាចាបានដូចគ្នាហើយកាន់តែល្អជាងនឹងទៅទៀតជឿមនុស្សដែលយល់មេរៀនរបស់ព្រះអង្គជឿកម្មជឿផលរបស់កម្មយ៉ាងជាក់ស្ដែងគឺបុគ្គលហ្នឹងមានហិរិអត្តបៈនឹងច្រើនអញ្ចឹងបុគ្គលហ្នឹងល្អជាងបុគ្គលទី1ទៅទៀតល្អទី1ជាងទី1ហ្នឹងគឺថាពេលដែលបានចេះដឹងហើយខំព្យាយាមធ្វើតាមពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធអាហ្នឹងគឺកាន់តែល្អរហូតដល់វិវត្តខ្លួនទៅជាលំដាប់លេខ3នេះជាសមុឆេនវិរតិឬក៏ហៅថាសេតុខេតវិរតិវាចាក់ដោយសម្ពយុត្តដោយមគ្គរបស់ព្រះរាជបុគ្គលគឺព្រះរាជបុគ្គលចាប់ពីសោតាឡើងទៅលោកលែងដាច់សិលហើយអញ្ចឹងសោតាលែងទៅកាន់អបាយភូមិហើយព្រោះមានសិលបរិបូរអត់ដាច់សិលអត់ដាច់សិក្ខាបទណាមួយទេពីព្រោះនៅក្នុងអកុសលកម្មបទទាំងអស់គ្រប់ការដាច់នៅក្នុងអកុសលកម្មបទទាំងអស់សិតទៅជាបច្ច័យធ្លាក់អបាយភូមិគ្រប់អង្គដែលទូជាចេតនកកម្មឬក៏ឧបបច្ចវិជ្ជនីយកម្មជាតិទី2គឺត្រូវតែធ្លាក់ក្នុងអបាយភូមិឲ្យតែគ្រប់អង្គសិក្ខាបទឲ្យដាច់រឿយរឿយមិនរសាជាប្រកដីនឹងបន្តែចាប់ពីសោតាឡើងទៅលោកលែងដាច់សិលហើយហ្នឹងហើយលែងដាច់ដល់ថ្នាក់ថាដេកលក់ព្រះសោតាបានមកគល់ដេកលក់គេយកស្រាមកច្រកក្នុងមាត់ហើយអត់អាចចន្លងបង្កចូលទៀតគេអែចេញមកវិញទៀតហ្នឹងហើយអាហ្នឹងក្នុងអត្ថកថាលោកបញ្យល់ណាយ៉ាងនិយាយថាហេតុណាមួយឲ្យលោកដាច់សិលរបស់ព្រះសត្តាគឺមិនមានសោះឡើយដោយប្រការណាដោយបង្ខំគេបង្ខំរហូតដល់ថ្នាក់បាត់បង់ជីវិតក៏លោកមិនដាច់សិលទេអញ្ចឹងវាជាជំហានទី1នេះលំដាប់ទី2នេះនៅពេលដែលយើងយល់ពីប្រតនត្រ័យយើងរក្សាសិលកាន់តែល្អកាន់តែល្អអញ្ចឹងល្អទៅល្អទៅល្អទៅវិសេសទៅរហូតដល់បានលោកកតរៈកើតឡើងជាលោកកតរៈសិលមិនមែនជាលោកយៈសិលទេហ្នឹងហើយអញ្ចឹងតែជាសមុឆេតវិរតិគឺវាចាក់ដាច់សលាស់នៅពេលដែលមគ្គចិត្តកើតឡើងហើយទៅជាសិលភោរផង់អញ្ចឹងទី2នេះនៅពេលដែលយើងយល់អញ្ចឹងវាពិសេសជាងទី1តែបើសិនជាគ្រាន់តែរក្សាដោយមិនបានសិក្សាមិនបានស្ដាប់ធម៌មិនបានយល់មេរៀនរបស់ព្រះអង្គទេកម្រិតអ្នករសាហ្នឹងគឺចាញ់អ្នកទី1ទេហ្នឹងហើយចាញ់អ្នកទី1ឯធម្មជាតិរបស់គ្នាល្អស្រាប់មកហ្នឹងហើយតាន់បាននេះញាតិញោម3ហ្នឹងអញ្ចឹងយើងនេះតកតងនឹងរឿងសិលហើយថ្ងៃសិលផងក៏យើងថែមតិចទៅហើយនៅក្នុងកុសលកម្មបណ្ឌនេះយើងអាចចែកបានដូចគ្នាដោយសារអាត្មាអត់បានទៅសេមកដូច្នេះបើសិនជាយើងចង់ចែកណែនៅក្នុងកុសលកម្មបទហ្នឹងទៅជា40
យើងចង់ចែក30ក៏បានចែក40ក៏បានណាអញ្ចឹងអាត្មាឧទាហរណ៍ពីកុសលកម្មបត30 30លោកចែកមិនទី1បបចេតនាចេតនាកើតមុនធ្វើកើតមុនធ្វើទី2មញ្ញនៈចេតនាចេតនាកើតកំពុងធ្វើទី3អបរចេតនាចេតនាកើតក្រោយធ្វើអានឹងបើយើងចែកជាចែកជា30អញ្ចឹងនៅក្នុងអកុសលកម្មបត11ហ្នឹងឧទាហរណ៍ថាបាណាតិបាត1មុននឹងរក្សាសិលតាំងចិត្តក្នុងការវាចាកសិក្ខាបត11ហ្នឹងមហាកុសលកើតក្នុងបព្វចេតនាឧទាហរណ៍ថាម្សិលមិញម្សិលមិញមិនមែនជាថ្ងៃបោសុតទេនេះតាមលោកថោតាញាតិញោមរក្សាបោសុតចឹងថ្ងៃម្សិលមិញយោមតាំងចិត្តថាមកដល់ថ្ងៃ15កើតអញនឹងរក្សាឧបោសថចេតនាជាតួសិលហ្នឹងមានហ្នឹងហើយមានហើយស្រេចចឹងបព្វចេតនាមុនធ្វើហ្នឹងមានហើយចឹងមហាកុសលកើតក្នុងតាំងពីម្សិលមិញកុសលថ្នាក់សិលហ្នឹងដល់ថ្ងៃនេះជាថ្ងៃ15កើតជាថ្ងៃឧបោសថញោមបានរក្សាក្នុងថ្ងៃហ្នឹងនឹងរក្សាក្នុងថ្ងៃហ្នឹងអញ្ចឹងកុសលក្នុងថ្ងៃហ្នឹងកើតក្នុងថ្ងៃហ្នឹងរក្សាគណៈចិត្តរបស់ញោមរក្សាបានបណ្ណាដោយមហាកុសលក៏កើតមួយថ្ងៃហ្នឹងតែអត់ដល់យប់ស្មានឯងក៏នៅតែបោសុទ្ធសិលរបស់យើងនៅតែមានអត់ដល់ស្អែកឡើងទៅទៀតទៅយើងកំណត់មួយយប់មួយថ្ងៃអញ្ចឹងឧទាហរណ៍ថាផុតមួយយប់មួយថ្ងៃឲ្យចូលទៅដល់ថ្ងៃស្អែកឡើងអបរចេតនាកើតឡើងខាងក្រោយថាម្សិលមិញយើងរក្សាបានល្អហើយអត់មានដាច់ឯងមើលបោសុតរបស់ខ្លួនឯងអត់តាន់អត់មានដាច់កន្លែងណាមួយទេអញ្ចឹងក៏នឹកឃើញហើយក៏ជ្រះថ្លាដល់ឧបោសុតដែលខ្លួនបានរក្សាពីម្សិលមិញណាដូច្នេះនៅក្នុងកម្មបត្តិទាំងអស់យើងសង្កេតទៅតាំងពីបាណាតនីកាមេសុរាមុសាបេសនាវាចាបរុសវាចាសម្ផបលាបៈអភិជាជាបាតៈសមាទិដ្ឋិអីយើងមើលទៅនៅមជ្ឈាទិដ្ឋិអីយើងមើលឃើញសង្កេតអត់មានទាំងអស់អញ្ចឹងយើងសង្កេតទៅឃើញថាអូខ្លួនឯងល្អតាអញ្ចឹងគ្រប់មហាកុសលនឹងដឹងមហាកុសលមហាដួងហ្នឹងហើយញាតិញោមរៀនសង្កេតទៅថាឥឡូវហ្នឹងថ្ងៃហ្នឹងយើងកើតមហាកុសលតែចិត្តដួងណាខ្លះហ្នឹងហើយអញ្ចឹងក៏តាមសំគូអញ្ចឹងទៅណាអាចជាមហាកុសលដួងទី1ទី2ទី3ទី4រហូតដល់ទី8ហ្នឹងមួយណាក៏តាមសំគូទៅដូច្នេះយើងគុណទៅណានៅក្នុងសិក្ខាបទ1មាន3ហើយបទ1មាន3 3 10ដង30នឹងទៅជាកុសលកម្មបត្តិដែលញាតិញោមរក្សានឹងមាន30ណាជាសុចរិតដែលប្រព្រឹត្តទៅតាមកាយវាចាចិត្តហើយបើយើងគុណទៅជា40យើងអាចគុណជាមួយនឹងអាយើងដាក់ទៅ40ដាក់តាមស្លាយបានណាអ្នកសាកម្មបត្តិ40អញ្ចឹងទី1គឺហៅថាគឺធ្វើដោយខ្លួនឯងទី2អនតិកៈប្រើអ្នកដតីទី3
វណ្ណៈភាសនៈពលប្រយោជន៍នៃការធ្វើដល់ទី4ហៅថាសមនុញ្ញាពេញចិត្តក្នុងការធ្វើអញ្ចឹងយើងឃើញសរុបទៅបាន40ក្នុងការរក្សាកុសលកម្មបត្តិទាំង10ហ្នឹងយើងធ្វើក្នុងសិក្ខាបទមួយមួយឧទាហរណ៍ថាបាណាតិបាត1ហ្នឹងយើងសិក្សាក្នុងអកុសលកម្មបត្តិយើងចែកឲ្យមាន40ណាធ្វើខ្លួនឯងប្រាអ្នកដតីពលទសាឬក៏កលែងវណ្ណៈភាសនៈហ្នឹងមានន័យថាពលពីប្រយោជន៍ក៏បានឬក៏ពលសសើរក៏បានដែរណាញោមហ្នឹងហើយដូចគ្នាទេណាវណ្ណៈហ្នឹងប្រែថាទសាអញ្ចឹងរក្សាហ្នឹងពេលខ្លះទៅក៏យើងប្រែអ្នកដតីក៏បានដែរប្រែអ្នកដតីក្នុងកម្មបត្តិហ្នឹងឲ្យធ្វើសក្តិល្អធ្វើសុចរិតជាមួយគ្នានឹងបានហើយក៏យើងតែងតែពោលទៅសារអំពីការរក្សាកម្មបត្តិនឹងប្រាប់អ្នកតីខ្ញុំតាំងពីខ្ញុំរក្សាសិលមកនឹងគឺថាល្អណាស់នេះធ្វើឲ្យខ្ញុំសុខស្ងប់ណាព្រោះខ្ញុំបានវាចាក់បាណាតិបាតព្រោះខ្ញុំបានវាចាក់អត្តនិទានខ្ញុំមានសុភមង្គលណាស់ខ្ញុំក្នុងក្រុមគ្រួសារមើលបានរក្សាសិល5តែងពោលប្រាប់អ្នកតីអំពីគុណសម្បត្តិនៃការរក្សាសិលអាសមនុញ្ញាគឺពេញចិត្តធ្វើនឹងដោយពេញចិត្តដោយខ្លួនឯងអញ្ចឹងមួយមួយហ្នឹងគឺប្រព្រឹត្តទៅក្នុងមហាកុសលទាំងអស់ហើយមហាកុសលហ្នឹងកើតឡើងតាំងពីសហតិកៈអនតិកៈវណ្ណៈភាសនៈអសមនុញ្ញាហ្នឹងគឺប្រព្រឹត្តទៅដោយកម្មបត្តិទាំងអស់អញ្ចឹងក្នុងបាណាតិបាតអត្តនេតានេះក៏មាន4អញ្ចឹងទៅជាកុសលកម្មបត្តិមាន40ហ្នឹងហើយហ្នឹងបើយើងចង់ចែកញាតិញោមអញ្ចឹងអាត្មាទៅហៅថាបាណាតិបាត1វាចាណាវាចាបាណាតិបាត1អញ្ចឹងហ្នឹងហើយក្នុងមុនចេតនាមុននឹងគិតវាចាសិក្ខាបទហ្នឹងគឺពុបចេតនា1មុននឹងកំពុងវាចាហ្នឹងគណៈហ្នឹងគឺមានចេតនាមួយទៀតក្នុងការក្នុងកំពុងទៅវាចាហ្នឹងគេកំពុងរក្សាសិលហ្នឹងហើយពេលដែលខ្លួនឯងវាចាកបានហើយហ្នឹងអបរចេតនាចុងក្រោយហ្នឹងមួយទៀតចេតនាមានតែ3មានរហូតដល់3ចេតនាអញ្ចឹងនៅក្នុងការវាចាកសកាបតបាណាទេបាទមួយហ្នឹងវាមានចេតនារហូតដល់3កាលមុនធ្វើកំពុងធ្វើនិងធ្វើរួចហើយអញ្ចឹងនេះបាន1នេះមួយទៀត2នេះមួយទៀត3អញ្ចឹងក្នុងបាណាទេបាទមួយមាន3ណាក្នុងអត្តនេតានមួយទៀតមាន3កាមេមួយទៀតមាន3អញ្ចឹងខ្ញុំយក3គុណនឹង30ទៅអស់ច្រឡំ3គុណនឹង10ស្មើ30ហ្នឹងហើយ4នេះក៏ដូចគ្នាអញ្ចឹងយក4គុណនឹង10ទៅស្មើ40ហើយតោះអញ្ចឹងយើងចូលមេរៀនទៅមុខទៀតញ៉ាំឆ្ងាញ់ឡើយហ្នឹងអត់អានេះទៅមុខទៀតយើងចូលនៃទី2ណានៃទី2គឺចូលចែកនៅក្នុងមហាកសលក្នុងបញ្ញកិរិយាវត្ថុនៅក្នុងបញ្ញកិរិយាវត្ថុយើងឃើញមានពាក្យ3មានពាក្យបញ្ញាមានពាក្យកិរិយានិងពាក្យវត្ថុនឹងមានពាក្យ3អញ្ចឹងបញ្ញានឹងគឺបុណ្យកិរិយានឹងប្រែថាទង្វើឬក៏ការធ្វើវត្ថុនឹងប្រែថាហេតុឬក៏ទីតាំង
3ចូលគ្នាណាបូកបញ្ចូលពាក្យ3ចូលគ្នាហៅថាបញ្ញកិរិយាវត្ថុយើងប្រែជាខ្មែរឲ្យស្រួលស្ដាប់ថាវត្ថុដែលជាទីតាំងនៃការធ្វើបុណ្យយើងប្រែត្រឡប់បច្ច្រាសមកវិញយើងប្រែថាទីតាំងដែលធ្វើឲ្យកើតបុណ្យក៏បានដែរឬក៏វត្ថុនៃការធ្វើឲ្យកើតមហាកុសលចឹងក៏បានចឹងទាំងអស់មាន10ណាហ្នឹងហើយវត្ថុសម្រាប់ឲ្យញោមធ្វើបុណ្យឲ្យញោមបំពេញបុណ្យឲ្យញោមកើតបុណ្យមានរហូតដល់តែ10យ៉ាងចឹងនៅក្នុងបញ្ញកិរិយាវត្ថុនេះក៏លោកចែកជា2ដែរចែកជា2ធំធំទី1លោកចែកទៅតាមហៅថាសុតន្តន័យ1អភិធម្មន័យមុនចូលទៅក្តីអាត្មាបយលចែកម៉េចតាមសុតន្តន័យនិងអភិធម្មន័យយ៉ាងម៉េចចឹងអភិធម្មន័យសុតន្តន័យនិងអភិធម្មន័យខុសគ្នាយ៉ាងណានៅក្នុងបញ្ញកិរិយាវត្ថុដែលជាសតន្តន័យគឺលោកចែកបាន30បញ្ញកិរិយាវត្ថុហ្នឹងមាន30ដែលនីមួយនីមួយហ្នឹងលោកចែកដូចជានៅក្នុងទៀនលោកចែកកាយកម្មទៀន1ណាហើយនៅក្នុងវជ័យកម្មទៀន1មនោកម្មទៀន1ហ្នឹងហើយអញ្ចឹងលោកចាយបែបអញ្ចឹងឥឡូវនេះអាថ្មបង្កើតស្លាយមួយទៀតទេដើម្បីស្រួលការចងចាំរបស់ញាតិញោមនេះលោកសេចេះបាក់មើលកាត់ស្លាយមួយទៀតចាយចេញជា2យ៉ាងមួយហៅថាសតន្តៈសតន្តន័យ2អភិធម្មន័យអញ្ចឹងនៅក្នុងសតន្តន័យគឺមាន3យ៉ាងគឺ1គឺកាយកម្មទាន2វជ័យកម្មទាន3មនោកម្មទានចំណែកអភិធម្មន័យលោកចែកបញ្ញកិរិយាវត្ថុទាំង10ហ្នឹងនេះចែកនឹង10ហ្នឹងលោកចែកជា11ក៏មានចែកជា23ក៏មានដោយជាលោកចែកមាន11ឬ23យ៉ាងគឺន័យថាមនោកម្មទានដែលជាអភិជាមនោកម្មទានដែលជាអភិជានឹងមួយទៅនឹងនិយាយពីទៀនអាដែលជាអនភិជាទៅមែនអភិជាអនភិជាគឺมันសម្លឹងរំពេចឹងបានរបស់គេនឹងមួយទៅដល់នេះផ្នែកខាងទៀនដល់2សិលសិលនឹងមាន2ប្រការ2ប្រការគឺកាយកម្ម1និងវាចយកម្ម1កាយកម្មសិល1វាចយកម្មសិល1នឹងមាន2ចំណែក
អាហ្នឹងបានម៉ានញញោមបាន3ចំណែកកាយកម្មម្សិលលោកចែកនៅក្នុងកាយកម្មម្សិលហ្នឹងលោកចែកជា3កាយកម្មម្សិលនេះលោកចែកទៅទៀតចែកនៅក្នុងហ្នឹងណាលោកចែកបែបកាយកម្មម្សិលបាទមកចោតយើទៅកាយកម្មម្សិល3វជ័យកម្មម្សិល4លោកពោលបែបនេះឲ្យយើងឲ្យចែកទៅជា11ប្រភេទ11ហ្នឹងគឺថាមនោកម្មមាន1ផ្នែកសិលហ្នឹងមាន2គឺកាយកម្មម្សិល1វិនិងវជ័យកម្មម្សិល1ដែលចែកទៅកាយកម្មម្សិល3វជ័យកម្មម្សិល4មានន័យថាកាយកម្មដែលយើងរសារហ្នឹងមានបាណាអត្តនាកាមេហ្នឹង3វិជ័យកម្មហ្នឹងតាំងពីមុសាបេសនវាចាផរុសវាចានិងសម្ផបលាប4ណែហ្នឹងលោកចែកអបិសោមិន័យហ្នឹងវាទៅច្រើនរបៀបណែទៅជា11ហើយមានចែកច្រើនទៅទៀតដូចជាភាវនាវិយាវចៈក្នុងមួយយ៉ាងមួយយ៉ាងហ្នឹងមានមួយប្រការដោយសារនេះគាត់តែចែកដបងណាញោមតិចទៀតយើងទៅនិយាយមួយមួយដូចជាភាវនាវិញយើងតាន់រៀនផងភាវនាអបិជាយណៈវិយាវចៈ3នេះក្នុងនីមួយនីមួយមានមួយប្រការនីមួយនីមួយមានមួយប្រការគឺមនោកម្មដែលជាអនៈភិជានិងសមាទិដ្ឋិនេះម្យ៉ាងទៅកន្លែងធម្មសវណៈមានមួយប្រការគឺមនោកម្មដែលជាសមាទិដ្ឋិសមាទិដ្ឋិដល់ធម្មទេសនាមានមួយប្រការគឺមនោកម្មដែលជាអនៈភិជាអជាអនៈភិជាព្យាបាទអព្យាបាទៈសមាទិដ្ឋិតទុយកម្មមានមួយប្រការគឺមនោកម្មតែជាសមាទិដ្ឋិហ្នឹងនេះលោកចែកឲ្យយើងយល់ឲ្យហើយពីដំបូងតែញាតិញោមមិនអីទេមិនបាច់កាត់តាន់ក៏បានដែរអាត្មានឹងពយល់ទៅតាមអាត្មានឹងថត screen ញាតិញោមថតអ្នកចេះថតថតឲ្យក៏បានដែរនេះនៅក្នុងការចែកដែលជាអភិធម្មន័យលោកចែករៀងរៀងរញ៉េរញ៉ៃបន្តិចដូចថាយើងអត់តាន់រៀននៅឡើយទេយើងរៀនហើយយើងយកមកមើលកន្លែងហ្នឹងវិញក៏បានដែរប៉ុន្តែអាត្មាប្រាប់នៅក្នុងដំបងឡើយលោកចែកជា2ហ្នឹងទី1យើងនិយាយពីសតន្តន័យវិញសតន្តន័យនេះលោកចែកនៅក្នុងការធ្វើទៀនរបស់ញាតិញោមហ្នឹងនៅក្នុងហ្នឹងលោកចែកបានរហូតដល់ទៅ30ទៅតាមកាយកម្មមាន3វិជ័យកម្មមាន4មនោកម្មក៏មាន3ចឹងទៅអញ្ចឹងលោកចែកនៅក្នុងបញ្ញកិរិយាវត្ថុហ្នឹងយើងយកទៅធ្វើតាមកាយកម្មវិជ័យកម្មនិងមនោកម្មអាចចែកបានតែអញ្ចឹងពីព្រោះនៅក្នុងនីមួយនីមួយយើងសត្វតែអាចធ្វើទៅតាមផ្លូវកាយតាមផ្លូវវាចាតាមផ្លូវចិត្តបានទាំងអស់នីមួយៗណាញោមឧទាហរណ៍ថាញោមធ្វើទៀនយកអីទៅធ្វើ
តាមផ្លូវកាយចុះធ្វើតាមពាក្យសម្ដីបានទេថាបានសង្គ្រោះគេដោយពាក្យសម្ដីដោយវិជ័យកម្មពិរោះពិសាជាអភ័យទានពោលឲ្យគេបានសេចក្តីសុខនឹងឲ្យចង់ឲ្យគេបានសេចក្តីសុខដោយអាត្មាពោលធម៌ជាធម្មទានអញ្ចឹងទៅនេះហៅថាជាធម្មទានតាមរយៈនៃការពោលធម៌នឹងអាត្មាលើកពីរឿងទានអទៅតាមមโนកម្មញាតិញោមមុននឹងឲ្យគេញោមគិតទុកមុនណែស្អែកត្រូវធ្វើចង្ហាន់ប្រគេនព្រះសង្ឃគិតដោយការអាណិតគិតដោយមេត្តាគិតដោយការយល់ត្រូវជាមโนកម្មជាសមាធិដ្ឋិក្នុងទានមួយញាតិញោមអាចធ្វើតាមកាយក៏បានតាមពាក្យសម្ដីក៏បានតាមមโนកម្មក៏បានដែររក្សាសិលក៏ញោមរក្សាតាមកាយតាមវាចាតាមផ្លូវចិត្តអាហ្នឹងចង់និយាយថាតើញោមរៀនមួយមួយអញ្ចឹងបានស្រួលបយលអាត្មាបយលទៅអាចរៀងពិបាកខ្លះព្រោះញាតិញោមខ្លះអត់ទាន់ចាំកន្លែង10ចំណុចហ្នឹងអស់នៅឡើយអញ្ចឹងឧទាហរណ៍កន្លែងខ្លះទៅរៀងពិបាកយល់បន្តិចប៉ណ្ណឹងចង់ចែកឲ្យហើយហ្នឹងត្រង់ថាលោកចែកតាមអភិធម្មនិងចែកតាមនៃប្រសូតនៃប្រសូតហ្នឹងបែបអញ្ចឹងលោកលើកឡើងបែបតាមសព្វងសម្ដែងដោយកាយដោយវាចាដោយចិត្តនៅក្នុងការធ្វើកុសលកម្មបត្តិនីមួយនីមួយហ្នឹងហើយឬក៏ចាំបង្រៀនឲ្យចប់ចាំយើងសង្កេតពិនិត្យទៅតាមហ្នឹងឬក៏អាត្មាឧទាហរណ៍មួយមួយនៅក្នុងហ្នឹងទៀតក៏បានដែរនៅអាត្មាគាត់លើឧទាហរណ៍ត្រួសត្រួសប៉ុណ្ណឹងពីរឿងទៀនមួយអញ្ចឹងទៅរសាសិលឬក៏ភាវនាអីយ៉ាងណាយ៉ាងណាយើងចាំឧទាហរណ៍តាមហ្នឹងថែមទៀតហើយនៅក្នុងនេះយើងឃើញលោកចែក11ឬក៏20យ៉ាងនេះ11នេះតាមពិតលោកគ្រាន់តែចែកយកទៀនមកទេដូចទៀនមួយអញ្ចឹងកុសលតទៀនណាលោកលើកអំពីមโนកម្មអញ្ចឹងទៅអភិជាអនភិជាគឺមិនសម្លឹងរំពេចង់បានរបស់អ្នកដតីហ្នឹងហើយហ្នឹងមួយប្រការទៅជាទៀនមួយដែរគេនេះនៅក្នុងហ្នឹងជាមโนកម្មទៀនមានន័យថាចិត្តអនុគ្រោះមិនចង់បានរបស់អ្នកដតីហ្នឹងក៏ទៀនមួយដែរឃើញរបស់គេប្រហែសទ្រព្យសម្បត្តិរបស់គេហើយយើងអត់ចង់បានរបស់គេហ្នឹងឯងអត់សម្លឹងរំពេថាបានគេប្រហែសអញយកលុយគេអត់ទេគឺទៅរើសកបោបគេឬក៏ញោមអ្នកបើកហាងអញ្ចឹងឃើញកបោបលុយគេភ្លេចនៅហាងរបស់ខ្លួនឃើញហើយជួយរក្សាទុកឲ្យគេកន្លែងហ្នឹងឯងញាតិញោមឈ្មោះថាធ្វើទៀនមួយយ៉ាងគឺមโนកម្មទៀនញោមអត់មានឲ្យលុយគេថែមទេហើយញោមក៏អត់បានអស់លុយពីខ្លួនដែរប៉ុន្តែញោមចំណេញបន់មួយកន្លែងហ្នឹងក៏ឈ្មោះថាទៀនដែរគឺហៅថាមโนកម្មទៀនជាទៀនក្នុងព្រះអភិធម្មចែកអភិធម្មដោយសារអីគឺសង្កេតទៅលើផ្លូវចិត្តរបស់យើងផ្លូវចិត្តរបស់យើងហ្នឹងដោយកុសលចិត្តដោយមហាកុសលចិត្តដែលធ្វើទៀនតាមរយៈមិនចង់បានរបស់អ្នកដតីអត់សម្លឹងរំពេចង់បានរបស់គេរស់ស៊ីក្នុងផ្លូវសុចរិតរបស់យើងមានបានប៉ុណ្ណាតាមសមាអាជីវោតាមកម្លាំងសមត្ថភាពដែលខ្លួនធ្វើបានហ្នឹងហើយអាហ្នឹងគឺថ្នាក់ទៀនតាមមโนកម្មទៅហើយដល់រសាសិលគឺលោកយកកាយកម្មនិងវចីកម្មនឹងមកណែលោកចែកជា2ណែចែកជាកាយកម្មវិជ័យកម្មហើយមួយមួយនឹងចែកជា3អញ្ចឹងទៅបានជាមโนកម្មទៀន1សិល2
បូកនឹងកាយកម្មវិច័យកម្មយកទៅបូកបញ្ចូលគ្នាទៅចេះទៅជា3និង7អាទៅជាមិញខ្ញុំឈប់ស្មារាប់11ម្ដងទៀតបូកមិញគ្រប់11ស្មារមិញបូកខុសអ3នឹងលោករាប់យក3នឹងបំបែកទៅកាយកម្មវិច័យកម្មហើយយើងរាប់ទៀតនៅក្នុងអភិវនីអបចាយណៈវិយវិចៈនេះនីមួយនីមួយហ្នឹងបានមួយបកាអ1 3 4 5 6ញាតិថ្មរាប់ទៅអត់គ្រប់ចឹងខ្ញុំជួយរាប់មើលគ្រប់11អត់រាប់មិនរាប់យូរយ៉ាងពេកមនោកម្មនោះមួយដល់ពេលសល់មាន2វិច័យកម្ម1ហើយនឹងសល់មួយទៀតវាបាន2ហ្នឹងដល់ពេលកាយកម្ម3វិច័យកម្ម4បាន10ទៅម្ចាស់គ្រូខ្វះ1អញ្ចឹងអានេះខ្វះអាត្មាទៅសេមិញខ្វះអឺខ្វះអីនេះញោមកន្លែងបញ្ញកិរិយាវត្ថុខ្វះ2ទៀតណាខ្វះអាបតតិទៀននិងបតតានមោទនីទៀតបតតានមោទនីទៀតបតតិទៀតបតតានុមោទនីហ្នឹងហើយអញ្ចឹងអាមានមួយប្រការដែរគឺមនោកម្មដែលជាអនវិជ្ជាមនោកម្មដែលជាអនវិជ្ជានិងសមាទិដ្ឋិនឹងនេះបានគ្រប់របស់គេផ្លេចទៅសេខ្វះយើចាក់អញ្ចឹងយើងបោកទៀតទៅញាតិញោមអានេះ2 3 4 5 6 7 8 9 10គ្រប់ទេបោកមិញចេញ11មកបោកអត់ចេញដែរណាចេញផៅលោកដាក់11ដល់រាប់អត់ចេញឥឡូវយើងរាប់23មកញោមរាប់23វិញឥឡូវយើងមើលចេះញោមចេះរាប់បាននៅដាក់លេខចេះមកដល់លេខ7អញ្ចឹងបើយើងគិតឥឡូវគិតរាប់23ណាអានេះមួយបកាវាមានអនវិជ្ជា1សិលមាន2បកាគឺកាយកម្មវិច័យកម្មអាហ្នឹងនៅក្នុងសិល1ហ្នឹងវាមាន2យើងគិត2ចេះហើយនៅក្នុង2ហ្នឹងយើងចែកមួយមួយគឺកាយកម្មមាន3វិច័យកម្មមាន4តែឥឡូវយើងគិតត្រឹម2បកានេះទៅអញ្ចឹងបាន3នៅក្នុងវិយាវចៈនេះក្នុង3នេះនីមួយនីមួយមាន2ណាអនវិជ្ជា1និងសមាទិដ្ឋិ1អញ្ចឹងយក2នេះទៅគុណនឹង3អញ្ចឹងវាទៅជា6 6បូកនឹង3 6ទៅជា9 9ហ្នឹងហើយធម្មសវនៈនេះមាន1ទៅជា10 10ណាញោមណាហើយដល់នេះបតិទានបតានមោទនីនៅក្នុង2ហ្នឹងវាមានអនវិជ្ជានិងសមាទិដ្ឋិអញ្ចឹងវាបាន4ទៀត1មាន2ហ្នឹងហើយអញ្ចឹងទៅម៉ានហ្នឹងមិញ10ម៉ានហើយ14ហ្នឹង14
ធម្មទេសនា1វាមាន2អញ្ចឹងអូវាមាន3 17 17បូកនឹងទិដ្ឋុយកម្ម1 18 18អញ្ចឹងមិនខ្វះហើយបាន18ហ្នឹងបើយើងដកដកកាយកម្ម2ចេញយើងរាប់អានេះជា7ហ្មងណាដកអានេះ2ចេញវានៅសល់16 16បូកនឹង7ត្រូវ23ហ៎ហ្នឹងហើយមានតែគិតបែបអញ្ចឹងបញ្ចេញ23ណាញោមយើងដកនេះ2យើងបូកកន្លែងនេះយកកាយកម្ម3វិជ័យកម្ម4អញ្ចឹងយើងបូក23មានតែបូករបៀបនេះហើយរឿង11ហ្នឹងអាត្មាអត់ច្បាស់ទេឃើញផៅលោកដាក់11ដល់រាប់ហ្នឹងរាប់លោកដាក់ច្បុកច្បាល់ចូលគ្នាអញ្ចឹងដែរអាត្មារាប់អត់ចេញដែរអញ្ចឹងយើងយក23អញ្ចឹងតានេះកាន់លេខ11នេះចេញអាត្មាតោះអាអញ្ចឹងចេញចម្លើយ23មកហើយឥឡូវយើងចូលកុសល1កុសលថ្នាក់ទានណាកុសលមហាកុសលថ្នាក់ការធ្វើទានជាងពាក្យទាននិយមន័យតាមវចនថារបស់ភាសាបាលីមាននៃច្រានទីយតេអេតេណតេទានណងជនដែលត្រូវឲ្យដោយចេតនានោះព្រោះហេតុដូច្នោះចេតនាដែលជាហេតុនៃការឲ្យនោះឈ្មោះថាទានហ្នឹងហើយជាងពាក្យថាទានលោកសំដៅយកចេតនានៅក្នុងន័យរបស់ពាក្យសំខាន់នៅក្នុងវចនថានេះគឺលោកយកតួចេតនានេះដែលតួជាប្រធមប្រធាននៅក្នុងការឲ្យហ្នឹងហើយលោកយកពាក្យចេតនាជាធំអញ្ចឹងអង្គធម៌នៅក្នុងវចនថានេះគឺអង្គធម៌បានដល់ចេតនាចេតនាក្នុងការលះបង់ធ្វើទានចេតនាក្នុងការឲ្យហ្នឹងអញ្ចឹងអង្គធម៌បានដល់ចេតនាចេតសិកដែលតួជាហេតុក្នុងការឲ្យទានអញ្ចឹងលោកពយលខាងក្រោយនេះមានន័យថាចេតនាដែលជាហេតុនៃការឲ្យទានអញ្ចឹងយកពាក្យចេតនាហ្នឹងឬក៏យើងអាចចងវចនថាមួយទៀតក៏បានតបទាតបន្តិទានណងវត្ថុដែលជន់គប្បីឲ្យយើងចងតរតិយទានមួយទៀតក៏បានដែរអញ្ចឹងវត្ថុដែលជន់ក៏បីឲ្យនេះថ្មអត់បានទៅសេណាតែយើងចងមួយយ៉ាងទៀតគឺវត្ថុក៏បីឲ្យអញ្ចឹងហើយនៅក្នុងនេះបញ្ជាក់មកចុងក្រោយនេះមាន2យ៉ាងនេះនៅក្នុងការឲ្យទានហ្នឹងវាត្រូវមាន2ធម៌2សំខាន់ក្នុងការឲ្យបានទី1ចេតនាទានគឺតាំងចិត្តក្នុងការឲ្យនឹងមានចេតនាផ្គងដើម្បីឲ្យហើយដល់ទី2វត្ថុទានគឺបានដល់តីវត្ថុដែលគប្បីឲ្យអញ្ចឹងមាន2យ៉ាងហ្នឹងទើបអាចឲ្យទានបានខ្វះអត់បាននេះបើសិនជាយើងមានតែចេតនាចង់ឲ្យប៉ុន្តែអត់មានលុយអត់មានតីវត្ថុត្រាប់សម្បត្តិលុយកាក់ទាំងអស់ហ្នឹងនឹងឲ្យមិនកើតហ្នឹងហើយដូចញាតិញោមខ្លះគាត់ចង់ឲ្យគាត់ថាអាណិតគេអាណិតឃើញប្រសងខ្វះខាតឃើញគេខ្វះខាត
ចង់ឲ្យឃើញគេឲ្យនឹងសុបាយចិត្តមួយគេបើសិនជាខ្ញុំណាប្រើពាក្យបើសិនបាបើសិនជាខ្ញុំជាអ្នកមានបើសិនជាខ្ញុំរស់ស៊ីមានបានខ្ញុំនឹងឲ្យប៉ុន្តែពេលមានមែនតែនវាមិនមែននឹកឃើញឲ្យណាវាហួងហែងជាមួយទ្រព្យសម្បត្តិចេះគិតហ្នឹងអញខំរោបាឲ្យមិនស្រួលទេកើតសក្តីកំណាញ់កើតឡើងមានអីឲ្យអត់កើតពេលដែលមិនទាន់មានគេថាបើមាននឹងឲ្យដល់ពេលរស់ស៊ីបានមែនតែនឲ្យឡើងកើតចិត្តកំណាញ់វាកើតឡើងហួងហែងជាមួយនឹងទ្រព្យណាហ្នឹងនៅពាក្យប្រសិនបាប៉ុន្តែបើសិនជាយើងព្រមលះបង់ព្រះអង្គសម្ដែងថាមានតិចគួរឲ្យតាមតិចមានច្រើនគួរឲ្យតាមច្រើនតែដែលមានហើយមិនធ្វើនោះមិនគួរទេនេះជាពាក្យរបស់ព្រះណាណាអញ្ចឹងព្រះអង្គថាមានតិចគួរធ្វើតាមតិចមានច្រើនគួរធ្វើតាមច្រើនអត់មានបង្ខំទេមានព្រះអង្គសម្ដែងថាតើតែមានច្រើនបានធ្វើបុណ្យកើតហើយមានច្រើនធ្វើបុណ្យបានបុណ្យច្រើនព្រះអង្គអត់ថាអញ្ចឹងផងអត់សម្ដែងអញ្ចឹងផងហ្នឹងហើយវាអាស្រ័យទៅលើចេតនាការតាំងចិត្តរបស់បុគ្គលមានសេចក្តីជ្រះថ្លាប៉ុណ្ណាអញ្ចឹងចំណុចទី1មើលទៅដល់ចេតនារបស់គាត់បុគ្គលហ្នឹងជ្រះថ្លាមានការផ្គងចិត្តមានការលះបង់ប៉ុណ្ណាផ្គងចិត្តជាខាងដើមក្នុងការលះបង់ហើយក៏ឲ្យចំណែកនៃទានដែលខ្លួនបានធ្វើហ្នឹងប៉ុណ្ណាប៉ុណ្ណាទៅហើយមួយទៀតលោកចែកទានហ្នឹងជា3កាលយើងចែកសិលមិញក៏ចែក3កាលបានដូចគ្នាដែរយើងយកសិលអស់យើងយកកម្មបត្តិយកទៅគុណជាមួយនឹងចេតនាទាំង3ហ្នឹងយើងយកបានទាំង3កាលនិយាយពីសិលក៏បានទាំង3និយាយពីទានក៏បានទាំង3ឥឡូវយើងនិយាយពីទានពុទ្ធចេតនាមុនឲ្យគិតទុកមុនកងនឹងឲ្យហើយពាក្យថាគិតទុកមុននេះមិនមែនដូចញាតិញោមថាកណាមបានគិតទុកមុននឹងជិះឡានឃើញលោកបិណ្ឌបាតចុះដាក់បាតលោកដោយអត់មានពុទ្ធចេតនាថាមិនមែនទេញាតិញោមពុទ្ធចេតនានេះមិនបានកំណត់ពេលវេលាថាមួយថ្ងៃមុនមួយខែមុនមួយម៉ោងមុនអត់មានកំណត់ពេលវេលាទេបើញោមគិតមួយខែមុនញោមធ្វើក៏នៅតែពុទ្ធចេតនាញោមឃើញភ្លាមភ្លាមញោមរៀបចំលុយដាក់ហ្នឹងក៏ពុទ្ធចេតនាព្រមមុននឹងឲ្យញោមគិតតែថាមុននឹងឲ្យនឹងភ្លាមភ្លាមហ្នឹងមួយនាទីមុន3នាទី4នាទី10នាទីមុនហ្នឹងក៏ជាបព្វចេតនាបានដែរឃើញភ្លាមណាឃើញអ្នកសុំទានតាមផ្លូវឆែកកបបលុយមានលុយរាយអត់ជូនគាត់1000 2000រៀលគិតអាហ្នឹងបព្វចេតនាការដាងគ្រាន់តែរយៈពេលខ្លីជាងអ្នកត្រៀមតែបព្វចេតនាមានហ្នឹងឯងគិតនឹងឲ្យនឹងឯងមានគិតរកតែវត្ថុគិតរកលុយឆែកមើលកបោបលុយអីចឹងទៅមញ្ញនៈចេតនាចេតនាកំពុងឲ្យណាដឹងថាមានលុយហើយមានបដិគារកៈហើយក៏ឲ្យទៅឲ្យរួចហើយអបរចេតនាក៏កើតឡើងចេតនាដែលឲ្យរួចហើយចិត្តនៅតែជ្រះថ្លានឹងមហាកុសលកើតឡើងជ្រះថ្លានៅក្នុងការឲ្យទាននឹងនឹងអត់មានសៅមងក្នុងការឲ្យទេហើយនៅពេលដែលគ្រប់ចេតនាល្អកុសលហ្នឹងទៅជាកុសលឧក្រិដ្ឋហ្នឹងហើយខាងក្រោមទៀតយើងនឹងចែកហៅថាអុកកថកថាកុសលចាំនិយាយខាងក្រោមទៀត
ចឹងនៅពេលដែលគ្រប់ចេតនាល្អកុសលហ្នឹងមុនធ្វើក៏ល្អក៏រីករាយក៏សប្បាយចិត្តក៏ជ្រះថ្លាកំពុងធ្វើក៏ជ្រះថ្លាធ្វើរួចហើយក៏ជ្រះថ្លាបន់ទៅតាមកាលទាំង3ហ្នឹងនៅក្នុងគម្ពីរអបទានលោកបានពោលឡើងអំពីចេតនាទាំង3មានពុព្ភចេតនាមញ្ញៈចេតនាអបរចេតនាដែលបុគ្គលធ្វើហើយជ្រះថ្លាទាំង3កាលរីករាយទាំង3កាលរមែងមានឱកាសឲ្យផលមានកម្លាំងក្នុងការឲ្យផលបដិសន្ធិកាលឲ្យកើតជាមនុស្សឬក៏ទេវតាណានៃលោកលើកមានពាក្យបាលីថាឯកពុផង្គយចិត្តវាណៈអសិតិកបកោដិយោទុក្កតង្នាភិជានាមិឯកពុផៈផាសឯកពុផាសិទាំងផលំការបូជាដោយផ្កាឈើមួយតងធ្វើឲ្យខ្ញុំមិនធ្លាប់បានស្គាល់ហ្នឹងហើយនៅទុក្កតិភពមានរូបជាដើមណាកន្លែងទុក្កតិហ្នឹងមាននរោជាដើមអស់80កោតណាអសិតិអសិតិកបកោឌីយោ80កោតអាយុកាប់ឬ80កោតជាតិចឹង80កោតនេះកុំច្រឡំ80កោតហ្នឹង80កោតអាយុកាប់ណាព្រោះកាប់វាមានចែកជា4នោះមានអាយុកាប់មានអសង្ខ័យមានអាយុកាប់មានអន្តរកាប់មានអសង្ខ័យកាប់ហើយនឹងមានមហាកាប់អត់ទៅអំពរៀនញាតញោមឲ្យភ្លេចនឹងមានអាយុកាប់អាយុកាប់ហ្នឹងគឺសំដៅទៅលើអាយុរបស់មនុស្សហ្នឹងហើយអាយុរបស់មនុស្សហ្នឹងមួយមួយហ្នឹងមានកំណត់ទៅលើអាយុបណ្ណាបណ្ណាអាយុខ្លះមានមួយអសង្ខ័យឆ្នាំអាយុខ្លះមួយសែនឆ្នាំរហូតអាយុខ្លះមកដល់យើងនេះ74ឆ្នាំហ្នឹងហៅថាអាយុកាប់ប៉ុន្តែគ្រាន់តែទៅកើតនៅក្នុងកំណើតរបស់មនុស្សហើយនឹងទេវតាហ្នឹងអត់ទៅដែរស្គាល់ទុគតិគ្រាន់តែបូជាផ្កាមួយតងទេឃើញទេអេកពផង្គផ្កាតែមួយតងដូចផ្កាឈូកមួយតងផ្កាកុលាបមួយតងផ្កាហ្នឹងតែមួយតងប៉ុន្តែអត់ទៅកាន់ទុគតិភពអស់ប៉ុណ្ណឹងឯងឬក៏ស្មើនឹងលោកបជាមួយទៀតឬក៏ស្មើនឹង80កោតជាតិនៃលោកបជាកលែង80កោតកាប់អាយុកាប់នេះកុំឲ្យយើងច្រឡំណាច្រឡំថា80កាប់ហ្នឹងមិនធម្មតាយូមិន80កាប់នៃផែនដីទេមិនដៅលើអាយុផែនដីរលាយ80ដងឯណាតែនេះគឺ80អាយុកាប់ទេគឺមានន័យថា8អមិន80កាប់80កោតកាប់គឺអាយុកាប់នេះជាផលនៃការបូជាត្រឹមតែមួយតង80កោតជាតិណានិយាយស្រួលស្ដាប់ចេះទៅគឺ80កោតជាតិអញ្ចឹងច្រើនណាស់ញាតិញោមមិនតិចទេណា80កោតជាតិហើយជាតិហ្នឹងគឺកំណត់មិនទៅកាន់ទុគតិភពណាមិនទៅកាន់អបាយភូមិប្រែតនរុតេរិឆានសុរកាយហ្នឹងមិនដែលទៅសោះរហូតដល់80កោតជាតិ
មិនធម្មតាទេមានន័យថាមនុស្សទេវតាមនុស្សទេវតាមនុស្សទេវតារហូត80កោតជាតិអញ្ចឹងមានន័យថាម្ដងគិតមកកំណើតមនុស្សក៏ដោយទេវតាក៏ដោយណាមនុស្សទេវតាមនុស្សទេវតារហូតដល់80កោតដង80កោតជាតិហ្នឹងហ្នឹងហើយហើយយើងសួរថាហេតុអីបានជាគាត់រំដាប់ផ្កាបូជាផ្កាមួយតងហេតុអីបានជាទៅកើតកំណើតរហូតដល់តែ80កោតជាតិយើងស្ដាប់អានិសង្ឃក្នុងបសោតនេះសំដែងក្នុងអបទានក្នុងបសោតទេណាហ្នឹងហើយក្នុងគម្ពីរខតកនិកាយនិកាយចុងក្រោយនៃបសោតហ្នឹងយើងគិតថាហេតុអីបានជាផ្កាតែម្ដងសោះបានបនច្រើនឡេះហើយចោះញាតិញោមមើលអ្នកខ្លះបូជាមកធោអ្នកខ្លះបូជាមកជើងពៀនអ្នកខ្លះបូជាសម្ភារណានៃអាហ្នឹងប្រមាណជាទៅតើហេតុអ្វីយើងបកស្រាយតាមអវិធម្មហេតុអីបានជាកើតបានច្រើនជាតិម្លេះណាញាតិញោមជួយបកស្រាយមកហេតុអីបានច្រើនម៉េះឥឡូវដល់ម៉ោងញាតិញោមនិយាយខ្លះញោមជួយបកស្រាយមកហេតុអីក៏បានច្រើនជាតិម្លេះញោមឃើញសិនតាសកម្មកម្មចិត្តរងពីយើងធ្វើអាពេញចេតនាយើងនិងមិនជាចេតនាយើងហើយនិងអប្រចេតនាយើងល្អទាំង3ហ្នឹងបានច្រើនជាតិយ៉ាងចាស់ក្រងក្រើកអត់ចាស់ក្រងអូខេញោមផ្សេងទៀតសិនចាំមកសរុបបានគុំព្រះអង្គកណ្ណាជួយថានៅក្នុងការធ្វើទានតកកម្មបតងបានប្រទេសតាក់ទងជាមួយនឹងគណៈចិត្តព្រះអង្គគណៈចិត្តនឹងគឺជាមួយគណៈមកគណៈតែមិនដឹងជាប្រមាថគណៈនៃតេតិកាសបាយក្នុងការធ្វើបតនោះដូចជាតែជាច្រើនតាមម្លឹងព្រោះចាបអាញញោមផ្សេងទៀតមានអីចង់ចូលរួមចូលគណៈហើយមានអានិសង្ឃរហូតដល់ពេលតើតើនឹងទៅបេតានៅក្នុងវិធីចិត្តរបស់ប្រព័ន្ធនោះតែកំពុងតែបំពេញសុតលហ្នឹងតែក៏ដូចជាញោមជំនេញលើកឡើងមកចឹងមានបបចេតនាមិនចេតនាបរមរចេតនាចេតនាទៅថាពេលចេតនាខាងចំហ្នឹងគឺគាត់តែងតែលឹកនិករលឹកនៅប៉ុនកតនឹងរយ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 ដឹកពេលណាគឺប៉ុនកតឡើងពេលណាហើយពេលដែលមុនទៅកាត់ចូលគឺចេតនាគាត់គឺជ្រះណាចាក់ត្រៃទេហើយជីវ័នចិត្តរបស់គាត់ពេលហ្នឹងវិធ័យចិត្តរបស់គាត់ពេលហ្នឹងគឺប្រកាសលត់កាត់លត់ទៅច្រើនដងហើយទាំងហើយទៅបានអានិសង្ឃវាច្រើនចាក់ត្រៃទេនៅក្នុងថាមហាបតលក៏អញ្ចឹងនៅក្នុងអបតលក៏អញ្ចឹងទៅកាត់អំពីវិស័យចិត្តណាអបតលណាណាហ្នឹងអញ្ចឹងសរុបមកវិញចម្លើយត្រឹមត្រូវហើយអញ្ចឹងបើយើងគិតទៅតាមព្រះអវិធមគឺយើងគិតទៅរកជីវណចិត្តក្នុងគណៈនៃការដឹងអារម្មណ៍មួយគឺមានវិធ័យចិត្តហ្នឹងកើតកើតច្រើនកើតច្រើនដងណាជីវណចិត្តកើតឡើងច្រើនដងឯមុនមើលសភៅអីមួយទេសភៅ
្លេចចំណងជើងឯងសភៅគេនិយាយពីរឿងកម្មផលហ្នឹងដែរលោកដកស្រង់បកប្រែពីបរទេសមកហ្នឹងលោកនិយាយពីកិរណីក្នុង1វិនាទីដូចជាវិថីចិត្តហ្នឹងកើតដូចជា80កោដមួយវិនាទីហ្នឹងឯងដឹងលោកកិរណីមិនឯងថ្មដឹងហ្នឹងឯងមួយវិនាទីគឺវិថីចិត្តកើតតាមចាំមកដូចជា80កោដដងដឹងថាលោកកិរណីមិនឯងថ្មដឹងព្រោះហ្នឹងគឺបកប្រែពីភាសាអង់គ្លេសមកអញ្ចឹងលោកបកព្រោះនឹងនិយាយពីកម្មផលហ្នឹងឯងដែលលោកបកស្រាយមកអាត្មាក៏មិនដឹងថាលោកវោះវែងយ៉ាងម៉េចទេអាត្មាក៏អត់ដឹងដែរពេលឃើញនៅក្នុងបរិឆេទទី4លោកករណីមកផ្ទាត់មករៀមដៃគឺវិធ័យចិត្តហ្នឹងលោកថាសែនកោតខណៈឯណោះណាគ្រាន់តែមកផ្ទាត់មករៀមដៃមកប៉ឹកប៉ុណ្ណឹងពីព្រោះអីពីព្រោះខណៈចិត្តគាត់នៅចង់ផ្ទាត់មករៀមដៃគណៈចិត្តដែលគិតនឹងមិនដឹងប្រមាណហើយបញ្ជាដៃវិជាកាយវិញ្ញាតរូបឲ្យកើតនេះគឺវិថីចិត្តនឹងកើតគាត់នឹងផ្ទាត់មករៀមដៃនឹងវិថីចិត្តយ៉ាងគាត់ណាបញ្ញាទ្វានឹងមិនដឹងកើតម្ដងមโนទ្វានឹងមិនដឹងកើតម្ដងគឺច្រើនណាស់អញ្ចឹងឲ្យបានគណៈចិត្តរបស់យើងដែលថាច្រើនកើតហ្នឹងមិនមែនគិតតែរឿងជីវណ្ណចិត្តទេលោកគិតតាំងពីអតីតពវាំងពវាំងកចលនាអីរហូតទៅដល់តតិលានបណាណាយើងគិតមកម្ដងវាមកជុំវា17ខណៈហ្នឹងហើយអញ្ចឹងគឺលោកចង់បញ្ជាក់ថាដែលហៅថាចិត្តដែលលឿនបំផុតហ្នឹងគឺយកអីមកវាស់វែងអត់បានហ្នឹងវាលឿនអញ្ចឹងលឿនណាស់អញ្ចឹងជីវណ្ណចិត្តដែលយើងគណៈដែលធ្វើកុសលម្ដងម្ដងហ្នឹងជីវណ្ណចិត្តវាកើតមាន7ខណៈវាកើត7ដងជីវណ្ណម្ដងម្ដងហ្នឹងវាមាន7អញ្ចឹងផ្កាមួយតងដែលយើងកើតក្នុងការដាក់ផ្កាមួយតងហ្នឹងមិនមែនខណៈចិត្តតិចតួចទេឧទាហរណ៍បព្វចេតនាញោមមុនធ្វើញោមមុនធ្វើឧទាហរណ៍តែញោមយកផ្កាឈូកមួយតងទៅបូជាទៅថ្វាយព្រះសម្មាសម្ពុទ្ធមែនមិនដល់បានផ្កាឈូកភ្លាមឯណាបើញោមដាំញោមត្រូវទៅបេះពេលគណៈដែលដើរទៅនឹងជីវណ្ណចិត្តប្រមាណដើរទៅនឹងគណៈចិត្តជ្រះថ្លាចង់ទៅបេះផ្កាបូជាព្រះគណៈចិត្តដែលដើរនឹងមកជំហានមកជំហាននឹងសិតតែជាកុសលជីវ័នលូកដៃបេះផ្កាមកញ៉ាំងកាយវិញ្ញាតរូបកម្រើកជើងឲ្យដើរកម្រើកដៃឲ្យដើរអត់ទៅមែនដៃដែរកម្រើកដៃយកដៃទៅបេះផ្កាឈូកជីវ័នចិត្តសិតតែ7សំនឹងសំក្នុងជីវ័នហ្នឹងពេលដែលបេះមកជូតវាឲ្យស្អាតកាត់តម្រឹមវាដោតក្នុងថូទៅទៀតអ្នកខ្លះដាក់ក្នុងថូក្នុងអីស្អាតយកថូមកអញ្ចឹងកាយវិញ្ញាតរូបទៅទាញថូផ្កាមកប៉ះថូផ្កាហ្នឹងញ៉ាំងកាយវិញ្ញាតរូបទៅហ្នឹងដោយមហាកុសលចិត្តយកថូហ្នឹងមកដោយមហាកុសលចិត្តយកមកដាក់ហើយញុកផ្កាចូលដាក់ផ្កាចូលហើយលើកដៃថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយបង្អោនចិត្តបូជាចំពោះព្រះសម្មាសម្ពុទ្ធអញ្ចឹងគ្រប់ឥរិយាបថទាំងអស់ដែលយើងដើរនឹងដើរទៅបេះឈរបេះយកមកអង្គុយរៀបដើរទៅយកធោឥរិយាបថទាំង4ដេកដើរឈរអង្គុយនឹងសិតតែជាមហាកុសលហ្នឹងហើយបើអ្នកទៅទិញនៅផ្សារជិះម៉ូតូទៅជ
ិះឡានទៅអានេះយើងមិនថាអីជាជាដើរទាំងអស់សតបុណ្យទាំងអស់មិនមែនទេវាអាចមានអកុសលអីក្នុងហ្នឹងមិនខ្លះដែរប៉ុន្តែយើងករណីតែរឿងកុសលយើងនិយាយត្រឹមតែកុសលអកុសលយើងផាត់ចោលអញ្ចឹងជីវ័ននីមួយនីមួយគ្រាន់តែបបចេតនាតម្រាំតែបានផ្កាមធោទៅបូជាព្រះសម្មាសម្ពុទ្ធហ្នឹងសួរថាចំណាយពេលមួយនាទីពេលនាទីបានទេឥឡូវថតតែផ្កាមកកត្រកឬមកធោចុះញាតិញោមអ្នកធ្លាប់រៀបការតម្រាំតែបានផ្កាមកធោមកបូជាព្រះតែចំណាយពេលប្រមាណនាទីតម្រាំរៀបបានមកធោកន្លងម៉ោងអីខ្ញុំចាប់ដូចនេះកណាកាច់ផ្កាថា10ដើមឯងការឈូសឲ្យកាច់ច្បាច់ចាស់អីកន្លងម៉ោងហើយចំពោះកណាពេលដែលរៀបការដែលតែជាពិសេសគឺកម្មវិធីបន់ទៅជាដើមកម្រងតែធ្វើរួយក្រលហើយអស់ហ្នឹងចំណាយពេលប្រហែលថ្ងៃកម្រងតែធ្វើឲ្យគ្រប់យានាហ្នឹងឯងញាតិញោមផ្សេងទៀតណាបបចេតនាហ្នឹងកើតមិនម៉ោងខ្លះតម្រាំតែបានហ្នឹងយូរដែរណាហើយឧទាហរណ៍ញាតិញោមដាំផ្កាឧទាហរណ៍តាញោមមានផ្កានៅផ្ទះដាំផ្កានៅមុខផ្ទះឬក៏មានសួនមានអីដាំផ្កាមានផ្កាខ្លះញាតិញោមអាចដាំហើយយកបូជាព្រះបានសួរញាតិញោមថាទាំងអស់ហ្នឹងសត្វតពុបចេតនាទាំងអស់ញោមស្រោចទឹកញោមដាក់ជីញោមថែផ្កាឈើនោះសួរថាតើតម្រាំតែចេញផ្កាបានយកទៅបូជាព្រះត្រូវចំណាយពេលប៉ុន្មានថ្ងៃទើបអាចបានលទ្ធផលផ្កានឹងមកណាញាតិញោមមានអ្នកដាំផ្កាបូជាព្រះអត់កណាមានតែព្រះអង្គគ្រូដាំផ្ការំតបានផល3ខែអីបាត់បានការស្បៃរឿងការអីចឹងព្រះអង្គហើយរំតបានផលហើយដល់ថ្ងៃបូជាយើងត្រូវបេះបេះមកហើយយកទៅប្រោះទឹកត្រាំទឹកហើយយកមកដោតប្រើរយៈពេលយូរព្រះអង្គគ្រូរំថាទៅបានការបូជាកណាសូមចូលរួមប៉ុណ្ណឹងព្រះអង្គគ្រូញោមផ្សេងទៀតមានអ្នកដាំលឿនហ្នឹងបានប្រហែលខែអាចផ្កាញោមហ្នឹងតែ3ខែយូរហ្នឹងបើកណាដាំផ្ការំដួលឡើងឡើង3ឆ្នាំហើយព្រះអង្គឥឡូវបានផលរំដួលបេះម្ដងមកកត្រកនឹង3ឆ្នាំព្រះអង្គមិនបានផ្លែផ្កាហើយស្រោចទឹកដល់តែស្រោចឲ្យច្រើនទៀតរំដួលហ្នឹងបានផ្លែផ្កាចេញមកច្រើនច្រើនព្រះអង្គព្រោះនឹងគិតថាវិញដាំផ្កាម្លិះលោកម្ចាស់តាមម្លិះដាំនៅមុខផ្ទះបាន3 4ខែបានផ្កាបេះការីមកបេះថ្វាយព្រះអង្គព្រោះតែឲ្យទៅហិតមិនចាំបាច់ណៃសិលទេលោកម្ចាស់ឲ្យតែរីកកណាបេះថ្វាយព្រះអង្គរហូតថ្វាយព្រះរហូតណាអរគុណលោកម្ចាស់បាទផ្កាឯទៀតណាផ្កាឈូកមានខែបានមានផ្លែផ្កាតែឈូកបែកជូរលោកម្ចាស់ណាអឺតើតើនឹងការដាំផ្កាហ្នឹងអាត្មាក៏ដាំដែរវាមិនងាយទេញាតិញោមត្រូវមើលថែត្រូវចាក់ទឹក
ហើយទឹកហ្នឹងបើប្រែទឹករត់ទៀតហ្នឹងតម្រាំតែនេះបងលុយថ្លៃទឹករត់ហ្នឹងក៏អស់ច្រើនដែរតម្រាំតែបានផ្កាមកហើយអាដាក់ជីទៅទិញជីទិញអីមកដាក់ទៀតអញ្ចឹងយើងគិតជីវ័នអាចិនហ្នឹងគឺតម្រាំតែបានផ្កាទីហោញោមថា3ខែអាត្មាដាំចំបៃនៅមកកត់ចំបៃឯចំប៉ាដែរផ្ការៀងសសតូចតូចក្អូបចំបៃឯញោមការចំប៉ាញោមចាចំបៃតើការចំប៉ាតូចក្អូបចំប៉ាចំប៉ាហ្នឹងឯងការចំប៉ាអាហ្នឹងតូចតូចធំក្លិនក្អូបហ្នឹងដាំមិនងាយទេញោមតម្រាំតើបានផ្ការយូរដែរប្រហែលជាកណាលោក2 3ឆ្នាំហើយអាត្មាដាំងប់ពីវិសាដាំលោកក្រោយនេះនឹកឃើញតាំងចិត្តម្យ៉ាងថាផ្កានេះមិនមែនដាំដើម្បីខ្លួនដើម្បីលម្អដើម្បីជារបស់ខ្លួនទេដាំនេះដើម្បីបូជាព្រះរតនត្រ័យតែម្យ៉ាងណែតដ្ឋានបូជាក្នុងចិត្តចឹងដាំពីដាំងប់អស់ម្ដាំសម្ដាំហើយដាំនឹងតែងប់បានសារតិចងាប់តិចងាប់ប្របាក់ថែអាត្មាដឹងថាញាតិញោមអ្នកដាំផ្កាប្របាក់ថែហើយតលតអ្នកឧស្សាហ៍ព្យាយាមមើលសង្កេតពិនិត្យមើលសពគ្រប់បានផលល្អតែខ្ជិលងាប់អស់ហើយអាត្មាដោយសារជាភិក្ខុអញ្ចឹងកន្លែងខ្លះវាប៉ះពាល់វាធ្វើដីធ្វើអីអត់កើតអញ្ចឹងប្របាក់កាត់អីយ៉ាងណាក៏អត់កើតអញ្ចឹងកន្លែងហ្នឹងអាត្មាចង់បញ្ជាក់ថាបើតម្រាំតែវាបានផលមកហើយជីវ័នចិត្តពុបបចេតនាហ្នឹងតម្រាំតែបានផ្កាមកតងមក3ខែអញ្ចឹងសួរថាក្នុងកំឡុង3ខែហ្នឹងសួរថាចើជីវ័នចិត្តរបស់យើងហ្នឹងកើតប្រមាណកណនីអត់បានទេក៏នៅផ្ទាត់មរៀមដៃគណៈចិត្តឡើងរាប់កោតទៅហើយចោះតម្រាំ1ថ្ងៃ2ថ្ងៃ1ខែ2ខែរហូតដល់13ខែហើយផ្កាចំបៃដែរអាត្មាឡើងមិញអញ្ចឹងអស់ចំប៉ាលើកមកមិញហ្នឹង3 4ឆ្នាំអីនោះតម្រាំតើបានផ្កាយកមកបូជាអញ្ចឹងគេត្រូវចំណាយពេលយូរហ្នឹងបេះមកបានណាញោមថាទិញគេលឿនហ្នឹងហើយយើងទិញគេក៏លឿនដែរអាបព្វចេតនាយើងវាតិចតែបើធ្វើដោយកម្លាំងញើសឈាមរបស់យើងគឺវាត្រូវចំណាយពេល